ចេះតែមានហើយផោមនឹងឧស្ម័នចេញពីសត្វ Dinosaur បានជួយឲ្យភពផែនដីកក់ក្ដៅកាលពី200ឆ្នាំមុនការសិក្សាថ្មីមួយបានឲ្យដឹងថាផោមនឹងការភើរបស់ពពួកសត្វ Dinosaur ប្រហែលជាបានជួយគ្រប់គ្រងសីតុណ្ហភាពរបស់ភពផែនដីឲ្យមានភាពកក់ក្ដៅកាលពី200លានឆ្នាំមុននេះបើយោងទៅតាមការដកស្រង់ព័ត៌មានផ្សាយដោយគេហទំព័រព័ត៌មាន Yahoo ចេញផ្សាយនៅថ្ងៃប្រហស្សទី19ខែមករាឆ្នាំ2017ការសិក្សាស្រាវជ្រាវដែលត្រូវបានគេចុះផ្សាយនៅក្នុងទស្សនវដ្ដី Current Biology ក៏បានឲ្យដឹងថា Dinosaur ក៏បានចូលរួមយ៉ាងសំខាន់នៅក្នុងការការពារស្រទាប់បរិយាកាសរបស់ភពផែនដីដោយយោងទៅតាមការប៉ាន់ស្មានក៏បានបញ្ជាក់ថាមានឧស្ម័នមេតានជាង570លានតោនដែលចេញពីសត្វ Dinosaur នៅក្នុងបរិយាកាសក្រុមអ្នកស្រាវជ្រាវក៏បាននិយាយថាឧស្ម័នរបស់ Dinosaur គឺជាកត្តាតែមួយគត់ដែលអាចជួយឲ្យផែនដីមានសីតុណ្ហភាពក្តៅល្មមពីព្រោះតែនៅក្នុងសម័យកាលនោះពិភពលោកទាំងមូលមានសីតុណ្ហភាពក្តៅខ្លាំងហើយឧស្ម័នទាំងនោះវាបានបំលែងខ្លួនទៅនៅពេលដែលប៉ះជាមួយនឹងឧស្ម័នពុលក្តៅនៅលើភពផែនដីដែលជាហេតុបង្កឲ្យសីតុណ្ហភាពនិងអាកាសធាតុចុះមកក្តៅល្មមគួរបញ្ជាក់ផងដែរថាសីតុណ្ហភាពនាសម័យនោះមានសភាពក្តៅខ្លាំងដោយសារតែមានកត្តាផ្សេងៗគ្នាជាច្រើនជាក់ស្ដែងវាអាចកើតឡើងទៅបានដោយសារតែភ្នំភ្លើងបានព្រោះភ្លើងចេញពីបរិយាកាសខ្លាំងជាងការផ្ទុះភ្នំភ្លើងនាពេលបច្ចុប្បន្ននេះ